ក្រមជើងខ្លាំងវាយដុតម៉ូតូនៅជ្រោយចង្វាត្រូវបានអាវុធហັດខត់ខ្លួនបណ្ដាលបណ្ដាលបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះមានរឿងហេតុដកគួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងដែលក្រមអ្នកលេងមួយក្រុមបានចាប់ដារមកកកការអុកឡុកនៅក្នុងនំមន្តជ្រោយចង្វាបន្តពីធ្វើការអុកឡុកដោយគម្រាមគំហែងទៅលើយុវជនដតេជិបពិសេសបានចាប់ម៉ូតូរបស់គេយកមកដុតចោល បងក៏ឲ្យមានការព្យះផ្អល់យ៉ាងខ្លាំងហើយត្រូវបានសមត្ថកិច្ចធ្វើការចាប់ខត់ខ្លួនជាបន្តបន្តយ៉ាងណាបន្តពីធ្វើការចាប់ខត់ខ្លួនហើយធ្វើឲ្យមានការព្យះផ្អល់យ៉ាងខ្លាំងដោយក្រុមជន់ទាំងនោះគឺហាក់បីដូចជាគ្មានគ្រូអាចារ្យណាប្រដៅបានទេគឺខូចខូចតែម្ដងការពេលវេលាមកមួយនឹង30នាទីយប់ថ្ងៃទី12ខែធ្នូឆ្នាំ2021 នៅចំណុចមាត់ទន្លេត្រៃមកខាងនេះម្ដុំសន្តិភាពសុខាស្ថិតនៅក្នុងភូមិមួយសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វានៃរាជធានីភ្នំពេញមានក្រមជនទំនើងមួយក្រមគឺបានដេញវាគ្នាដោយមួយក្រមទៀតហ្នឹងគឺស្ថិតនៅក្នុងតំបន់ខាងកើតដោយអ្នកទាំងអស់នោះគឺអ្នកចាញ់នឹងរត់ចោលម៉ូតូរីឲ្យអ្នកឈ្នះមិនអស់ចិត្តលើគ្នាមកវាកំតិចម៉ូតូនិង លើកម៉ូតូយកមកទម្លាក់ចូលទៅក្នុងច្រាំងទលេរួចយកសាំងចាក់ដុតម៉ូតូគំតិចចោលផ្អល់ដល់ប្រជាពលរដ្ឋនិងអ្នកសារព័ត៌មានចោះធ្វើការផ្សព្វផ្សាយព័ត៌មានយ៉ាងគគ្រឹកគគ្រេងចំពោះសកម្មភាពដ៏គួរឲ្យស្អប់របស់ពួកគင်းនេះមិនដល់24ម៉ោងផងនៅក្នុងថ្ងៃទី13ខែធ្នូឆ្នាំ2021កម្លាំងមូលដ្ឋានអវុធឋាន កាន់ជ្រោយចង្វាក៏បានបើកការស្រាវជ្រាវរហូតដល់គាត់ខ្លួនជំសង្ស័យបានចំនួន3អ្នកជាបន្តបន្ទាប់ជនសង្ស័យទាំង3អ្នកមានឈ្មោះទី1ឈ្មោះកើសរោសារនីហៅសាក់នេះជនជាតិខ្មែរជាជនជាតិដាយដល់ភេទប្រអាយុ21ឆ្នាំមុខរបរដឹកសាច់គោទីលំនៅបច្ចុប្បន្នស្ថិតនៅក្នុងភូមិពីរសង្កាត់ជ្រោយចង្វានារីជិតនេះភ្នំពេញ នឹងទី2មានឈ្មោះសាន់ហាជីភេទប្រអាយុ18ឆ្នាំមុខរបររត់តុកតុកជាអ្នកចូលរួមធ្វើសកម្មភាពនឹងទី3ឈ្មោះហៀងសវណ្ណសិង្ហភេទប្រអាយុ19ឆ្នាំមុខរបរមិនប៉တ်ប្រកາດជាអ្នកចូលរួមសកម្មភាពនៅក្នុងការធ្វើនោះក្រៅតែពីនេះនៅមានប ක් ពួកផ្សេងៗជាច្រើនអ្នកទៀតដែលបានចូលរួមធ្វើសកម្មភាពកំឡុងពេល ដែលត្រូវបានសមាជិកតាមប្រម៉ាញ់ចំណែកជនសង្ស័យទាំង3នាក់ខាងលើគឺត្រូវបានកំឡាំងជំនាញការាយាឡ័យប្រឆាំងបទល្មើសប្រ მო ទ័ននៃកងរាជអាវុធហាទាទិជិតភ្នំពេញក៏សាងសំណុំរឿងបញ្ជូនមកការតុលាការដើម្បីចាត់ការទៅតាមនីតិវិធីនៃច្បាប់ដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like